អូខេសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលតាមដានរកការអបតូតជំនាញដើមថ្មីថ្មីតទៅជាមួយនឹងទូរស័ព្ទដៃឬកុំព្យូទ័រឬក៏បង្កើត app ផ្សេងផ្សេងឬជាបេះដឹងផ្សេងផ្សេងទៀតឬក៏ដូចជាការ play game ជាដើមដែល channel វិញ្ញាបត្រ TV Media Recorder នឹងតែងតែផុសនៅវីដេអូជារៀងរាល់ថ្ងៃមកផ្លេចមុននឹងការបាទបង្ហាញសូមបងប្អូនធ្វើជួយធ្វើការ subscribe channel របស់ខ្ញុំផងដើម្បីទទួលបាននៅចំណេះដឹងថ្មីថ្មីព្រមព្រៀងបាទចាំបងប្អូនទាំងអស់ថ្ងៃនេះខ្ញុំបង្ហាញពីការដាក់ link នៅលើ link YouTube link website link Instagram អីផ្សេងផ្សេងនៅលើ page ឬក៏នៅ Facebook របស់យើងបាទឧទាហរណ៍ដូចជាមួយនេះណាមួយទីគឺមានគេសួរច្រើនណាចាំតិចបងប្អូនណាហ្នឹងមានគេសួរច្រើនឲ្យធ្វើ channel ធ្វើវីដេអូតទៅជាមួយនេះបែរនេះបងប្អូនណាហ្នឹងនេះអីគឺគេមានគេហៅថា link YouTube ហើយ link websiteលីស្តាក្រាមលីអីទៅវាមានច្រើនឡើយនៅបងប្អូនណាតើយើងត្រូវធ្វើយ៉ាងដូចម្ដេចអញ្ចឹងបងប្អូនកុំព្រួយបារម្ភជាមួយនឹងការដាក់បែបនេះអញ្ចឹងតាមដានជាមួយchannel របស់ខ្ញុំបានដូចតទៅបាទនេះខ្ញុំយក account លោកមកធ្វើបាទអញ្ចឹងបងប្អូនចូលនេះ my account អូខេព្រោះបងប្អូនឃើញត្រូវតែឃើញ edit profile ឃើញ edit profile ហ្នឹងបងប្អូនណាចុចពងមកណា waiting រង់ចាំបន្តិចអូខេបងប្អូន scroll មកក្រោមមកផតមកណា scroll មកក្រោម scroll ទៀតបងប្អូនក៏លេខឃើញថា edit your about info ចុចកន្លែងហ្នឹងមកប្រៅអូខេណាបងប្អូនក្រឡេកមើលខាងស្វែងណាក្រឡេកមើលខាងស្វែងវាមាន6ចំណុច7ចំណុចអញ្ចឹងក្រឡេកមើលកន្លែងពាក្យថា contact and basic info ចុចកន្លែងហ្នឹងមកបងប្អូនណាហ្នឹងអូខេបងប្អូនឃើញកន្លែងនេះទេណាឡែកថា website and social link ណាកន្លែងនេះគឺជាកន្លែងដាក់របស់យើងណាបងប្អូន website គឺជាការដាក់ website របស់យើងកន្លែង website នេះដាក់បានតែ website តែប៉ុណ្ណោះ website យើងមានប្រហែលយើងអាច add បានឧទាហរណ៍ edit ណាយើងអាច add នេះ add website 3-4 ក៏បានឲ្យតែ website ប្រភេទ website ហើយបងប្អូនចង់បញ្ជាក់ថានៅពេលដែលយើងដាក់ហើយ complete នេះ public កាលណាយើងដាក់ custom only meFriend មើលបានតែ friend only មើលបានតែខ្លួនឯង public មើលបានទូទៅហើយវានឹង load ឲ្យអ្នកផ្សេងមើលឃើញព្រោះឲ្យ save ណា save save អូខេបន្តមកខាងក្រោមនេះដូចគ្នាណា link YouTube ពេលដែលយើង copy YouTube ពីដាក់ថា YouTube ខាងក្រោមនេះអូខេឥឡូវយើងចុចក្រោយនេះ YouTube ហើយក្រោយនេះគឺ YouTube ដែរឧទាហរណ៍មួយទៀតឥឡូវខ្ញុំចង់ដាក់លីងមួយទៀតណាលីងមួយទៀត Instagram ណាឥឡូវខ្ញុំចូល YouTube មកខ្ញុំ copy Twitter ណា Twitter ចាំបន្តិចបាទចាំដល់មកចាំតែ copy ខាងលើនេះក៏បានណា copy ប្រៅបិទចោលណាតបមកចូលឲ្យនេះយើងដាក់ថា Twitter ចុចសញ្ញាកាលនេះបន្តបានដាក់ថា Twitter copy link ដាក់ប្រៅអូខេបន្តមក save តែមុននឹង save បងប្អូនមើលក្រឡេកឃើញខាងស្វែងចូលពីថា public បើមិនដាក់ public ទេវាមិនចេញដាច់ខាតមិនឲ្យអ្នកដទៃមើលទេបាទមើលបានតែខ្លួនឯងសម័យតែខ្លួនឯងមើលមិនឃើញផងកន្លែងនេះដល់ពេលដែលយើងចូល profile ខ្លួនឯងអូខេហើយ save មកអូខេអញ្ចឹងពេលដែលមាន YouTube ដាក់ថា YouTube ពេលដែល Twitter វានឹងដាក់ Twitter
โอเค video นั้นมีแต่ปัญหาบอกว่านะบ้าส้มเอาคนคุ้มคลิก subscribe ชูชูประบอกน้ำพองแต่ต้นจมูกนั่งจำแนกดังทำไมแต่ต้นจมูกนั่ง video original โทรศัพท์คนไอ้การทอดจำแนกดังเซ็งเซ็ง video มันมีการกระห้องมันมีการบ้าประคือชีวิต video ปัดมันมีการทอดจำลองปีเนี่ยตัดเตย hai post trên loạt ngay tại tôi nhiều môn technology được chỉ từ sắp đây computer đang lấy game chỉ đạp complete subscribe channel và nhóm phong hai rồi hai chuẩn bị cân nặng làm bài từ tổ bàn video thứ mấy mấy phim phim đây các bạn thưa cả post trên loạt ngay ba số ma côn sôm chấm điểm liền.